ពេលខ្លាំងអង្គុយសំលឹងទៅមិញក្នុងចិននឹកគេខ្លាំងពេញរិនសងវែងកាលកន្លងពេលមនុស្សម្នាក់តែងនៅក្បែរអូនលើកទឹកចិត្តស្មូនឆ្លងគ្រប់អប់ផ្សាំងតែបងវិញបដោផ្លាំងគ្មានមេត្តាបង្ហាញអារម្មណ៍តាមកាយវិញកាទាំងអូនមិនដែលដឹងថាបងសាវាយ៉ាងណាឡើយសង្សារម្នាក់នឹងជាមនុស្សអាក្រក់បងក៏ហៅឲ្យអូនឈឺឥតស្បើយលំមឈប់ស្នេហ៍បងហើយកាត់ចិត្តចុះត្រានត្រោយកុំយំមិនច្បាំងជាមួយអូនធ្វើបាបស្នួនខ្លាំងជាងគេសងតុងយ៉ាងណាដែរពេលដែលគ្មានអ្នកថែដូចជារូបបងបើថ្ងៃក្រោយនៅក្បែរបងច្បាំងជាមិនល្អគុំត្រដល់ស្នេហ៍បងអីស្អប់បងចុះថ្លៃបងគ្មានពីងវៃក្រៅពីជូនបងលំធ្វើឲ្យអូនយំចង់ដឹងពីសងតុងមុំនៅយំដូចមុនទៀតទេអូនធំហើយអូនត្រូវចាំងកាត់សងអូនគុំនឹកបងអីមៀមេបងសាសងអូនទេអូនអាចរើយកគេល្អជាងមកបាំងជាមួយអូនធ្វើបាបស្នួនខ្លាំងជាងគេសងតុងយ៉ាងណាដែរពេលដែលគ្មានអ្នកថែដូចជារូបបងបើថ្ងៃក្រោយនៅក្បែរបងច្បាំងជាមិនល្អគុំត្ររស់ណែបងអីសពបងចុះថ្លៃបងគ្មានពីងវៃក្រៅពីប្រែថានាងដតៃយ៉ាងលែងត្រូវជាអ្វីគ្មានសិទ្ធនឹងនិយាយនឹងដូចមុនបើថ្ងៃក្រោយនៅក្បែរបងស្បាំងជាមិន
ស្នេហ៍បងអើយ